នោះរុស្ស៊ីចោទថាទីជើងទឹករបស់ប្រទេសអង់គ្លេសគឺជាអ្នកបំពុះបំពុងអូស្មန် Nord Stream ទីក្រុងមូស្គូ ក្រុមសុង្កាពីជាតិរុស្ស៊ីនៅថ្ងៃសៅរ៍នេះបានឲ្យដឹងថាបុគ្គលិកកងទ័ពជើងទឹកអង់គ្លេសបានបំផ្ទុបបំពុងអូស្មန် Nord Stream កាលពីខែមុនដែលជាការចោទប្រកាន់ដោយផ្ទាល់មកលើសមាជិកអង្គការ NATO ពីបទបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរុស្ស៊ីដ៏សំខាន់នេះបើយោងតាមការចុះផ្សាយដោយផ្ទាល់ពីទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី29ខែតុលាឆ្នាំ2022នេះ ក្រុមស៊ូមការពីជា​រុស្សីមិនបានផ្ដល់ព័ត៌មានសម្រាប់ការអាហាងរបស់ខ្លួននោះទេប៉ុន្តែបានគូបញ្ជាក់ថាអ្នកឯកទេសអង់គ្លេសមកពីអង្គភាពតែមួយបានដឹកនាំការវាយប្រហារដោយយន្តហោះដ្រូនរបស់អ៊ុយក្រែនមកលើកប៉ាល់នៃกองនាវាសមុទ្រខ្មៅរបស់រុស្សីនៅតំបន់គ្រីមៀននៅថ្ងៃសៅរ៍នេះដោយបង្កការខូចខាតបន្តិចបន្តួចចំពោះអ្នកបោសម្អាតមីនរបស់រុស្សី ក្រៅពីនេះអ្នកតំណាងនៃអង្គភាពកងទ័ពជើងទតរបស់អង់គ្លេសបានចូលរួមក្នុងការរៀបចំផែនការធ្វើសកម្មភាពនឹងការអនុវត្តការវាយប្រហារភេទវាកម្មនៅសមុទ្របាល់ទិកកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2022ដែលជាការបំផ្លួសបំពុងអូស្មန် Nord Stream 1និង Nord Stream 2 ក្រសួងការបរទេសរបស់ចក្រភពអង់គ្លេសបានបដិសេធមិនធ្វើអត្ថាធិប្បាយនោះទេជំវិញការចោទប្រកាន់របស់រុស្ស៊ីគូបញ្ជាក់ផងដែរថាបំពុងបង្ហប់ប្រេងទាំងពីរដែលត្រូវបានបំផ្ទុះកាលពីថ្ងៃទី26ខែកញ្ញាគឺជាការបំផ្លិចបំផ្លាញដល់ច្រករបៀងធម្មពលដ៏សំខាន់បំផុតមួយរបស់រុស្ស៊ីចំណែកឯលោក Volodymyr Zelensky បានអះអាងថាប្រជាជនអ៊ុយក្រែនជាង4លាននាក់ កំពុងគ្មានអាគិសនីប្រើប្រាស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymr Zelensky បាននិយាយថាប្រជាជនអ៊ុយក្រែនប្រមាណជា4លាននាក់នៅទូទាំងប្រទេសកំពុងតែគ្មានអាគិសនីប្រើប្រាស់ដោយសារតែយុទ្ធនាការទម្លាក់គ្រាប់បែករបស់រុស្ស៊ីនេះបើតាមការចិញ្ចផ្សាយដោយផ្តល់អំពីទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី29ខែតុលាឆ្នាំ2022នេះ នៅក្នុងសនតកម្មជាវីដេអូមួយការពីថ្ងៃសប្តាហ៍នេះលោក Zelensky បានគូបញ្ជាក់ដូចនេះថាប្រជាជនអ៊ុយក្រែន4លាននាក់កំពុងតែប្រឈមមុខទៅនឹងការដាច់ចរន្តអាកាសនីហើយយើងកំពុងធ្វើអ្វីៗគ្រប់យ៉ាងសម្ដៅកាត់បន្ថយការដាច់ចរន្តអាកាសនីនេះលោកបានបញ្បន្ថែមទៀតថារហូតមកដល់ពេលនេះរុស្ស៊ីបានធ្វើការវាយប្រហារតាមអាកាសជាង8000លើកនិងបាញ់មីស៊ីលចំនួន4500គ្រាប់ បន្តជែកថាក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះរុស្ស៊ីបានបាញ់ស្រោចដោយមីស៊ីលនិងយន្តហោះ drone មកលើខ្សែបណ្ដាញផលិតអាកាសិនីរបស់អ៊ុយក្រែនដែលបង្កការខូចខាតយ៉ាងធំនិងធ្វើឲ្យដាច់ភ្លើងគិតបុកត្រឹមថ្ងៃប្រហោះសប្តាហ៍នេះថាទីក្រុង Kyiv និងតំបន់ចំនួន4ប្រហែលជាត្រូវកាត់បន្ថយការផ្គ្រត់ផ្គងអាកាសិនីយូរជាងការគ្រោងទុកខណៈរដូវរងាកាន់តែខិតជិតចូលមកដល់